ដើម្បីត្រៀមខ្លួននៅកលលក្ខណៈសម្បត្តិបានពីអ្នកដែលធ្វើការឯគេដែលគាត់ធុញទ្រាន់8ម៉ោងក្នុងមួយថ្ងៃគាត់លើសនឹងអញ្ចឹងទៅតើមុននឹងវិវត្តខ្លួនទៅជាអ្នករកស៊ីដំបូងតើគាត់ត្រៀមលក្ខណៈសម្បត្តិអ្វីខ្លះបាទបាទអរគុណច្រើនលើសំណួរដ៏គួរចាប់អារម្មណ៍ពីទូទៅបើយើងជាអ្នកកំពុងបម្រើការងារគេហើយយើងមានបំណងក្តីសប្បិននៅក្នុងការធ្វើជំនួញព្រោះលើសភាគច្រើនគាត់មានសប្បិនក្នុងការធ្វើជំនួញតខ្លួនបាទ own the business នឹងឯងបាទឡំផុតគឺយើងគួរតែសន្សំនៅដើមទុនមួយចំនួនហើយក៏ដូចជាបបិសោតចំណេះដឹងហើយដើមទុនដ៏សំខាន់បំផុតនៅក្នុងការធ្វើជំនួញមិនមែនជាលុយឯងមនុស្សភាគច្រើនច្រឡំថាពាក់ព័ន្ធជាមួយនឹងលុយនេះគឺជាដើមទុនដ៏សំខាន់នៅក្នុងការធ្វើជំនួញតាមពិតគំនិតហើយនឹងចំណេះដឹងដ៏ចាំបាច់មួយចំនួនគំនិតនៅក្នុងការធ្វើជំនួញដែលគិតនៅអ្វីដែលគេមិនអាចគិតដឹងគិតដល់គិតមិនទាន់បានដល់អញ្ចឹងណាហ្នឹងអានេះគឺទី1គំនិតសំខាន់ជាងលុយលុយក៏គំនិតទី1លុយដើមទុនបាទលុយជាដើមទុនទី1ទី2គំនិតទី3គឺចំណេះដឹងចំណេះដឹងគឺមានយ៉ាងថាយើងមុននឹងសម្រេចចិត្តថាយើងត្រូវធ្វើជំនួញហ្នឹងគឺយើងកុំអានតែធ្វើពេញម៉ោងយើងគួរតែបន្តការងារក្រៅពេញម៉ោងដែរហើយយើងទៅធ្វើការងារសៅរ៍អាទិត្យជំនួញសៅរ៍អាទិត្យទៅមានន័យថាមិនទាន់ចាក់ចេញពីអ្នកធ្វើការគេ 100% ទេមិនអាចចេញយើងលេីពេលមួយចំនួនយើងត្រូវតែធ្វើ start a part time business អូបាទអាជីវកម្មក្រៅម៉ោងអាជីវកម្មក្រៅម៉ោងយើងអាចធ្វើសៅរ៍អាទិត្យទៅយើងអាចសាកល្បងចំនួនរបៀបក្រៅម៉ោងយើងសាកល្បងទៅលើចំណេះដឹងបទពិសោធន៍ឧបមាថាយើងធ្វើការក្រុមហ៊ុនមួយអញ្ចឹងយើងនឹងធ្វើការនៅបទពិសោធន៍មួយយើងស្អិនលើបទពិសោធន៍នេះថាជាអ្នកលក់ម្នាក់អញ្ចឹងយើងដឹងថាក្រុមហ៊ុននឹងរកចំណូលបានតាមជួបបាយអីយើងដឹងរឿងជាច្រើននៅក្នុងក្រុមហ៊ុនអញ្ចឹងល្អបំផុតគឺយើងត្រូវរៀនអំពីជំនាញនៅក្នុងការលក់ជំនាញក្នុងការដឹកនាំក្រុមក្រុមហ៊ុនក្រុមការងារនឹងឯងក៏ដូចជាសិក្សាអំពីផ្លូវច្បាប់ក៏ដូចជាសិក្សាអំពីការគ្រប់គ្រងលើ finance រញ្ញធោបអីទាំងអស់នឹងឯងជាពិសេសគឺកត្តាផលិតកម្មអីទាំងអស់នឹងឯងអញ្ចឹងអានឹងហើយសិតជាដើមទុនដ៏សំខាន់អាចថាចំណេះដឹងឯងអញ្ចឹងណាដែលចំណេះចំណងជំនាញកត្តាសំខាន់ទាំង3នឹងគឺសិតតែជារឿងដែលសំខាន់នៅក្នុងការធ្វើជំនួញការធ្វើជំនួញមិនមែនដោយសារតែយើងមានគូម្ដងចង់ខ្លាចជាអ្នកមានតែមុខទេការដែលមានការធ្វើជំនួញមិនមែនសំខាន់ទៅត្រង់ថាតើធ្វើដើម្បីមានលុយខ្លាចជាអ្នកមាននឹងទេការធ្វើជំនួញវាកើតចេញពីក្តីស្រឡាញ់នឹងហ្មងនៅលើគំនិតរបស់យើងចង់ឲ្យគំនិតរបស់យើងនឹងវាទទួលបានជោគជ័យអញ្ចឹងវាបើកាលណាយើងធ្វើជំនួញគិតត្រឹមតែចង់ខ្លាចជាអ្នកមានគឺយើងអត់ជោគជ័យទេពីព្រោះការធ្វើជំនួញវាមិនអាចជោគជ័យក្នុងរយៈពេលខ្លីទេហើយក៏វាមិនប្រកាសថាជំនួញតែមួយដែលយើងចាប់ដើមនឹងជោគជ័យដែរមានមនុស្សទីទួតតែប៉ុណ្ណោះដែលបានទទួលជោគជ័យក្នុងជំនួញដំបងរបស់ខ្លួនឯងដូចជាភាគតិចណាបាទដូច្នេះយើងត្រូវត្រៀមចិត្តត្រៀមកាយហើយត្រៀមនៅឧបករណ៍យ៉ាងពីព្រោះការធ្វើជំនួញវាការដែលធ្វើដំណើរតាមវិរហឋានមួយយើងត្រូវត្រៀមឯខ្លះត្រូវត្រៀមទឹកសុទ្ធត្រូវត្រៀមបាយត្រូវត្រៀមអីផ្សេងៗសម្លៀកបំពាក់ទាំងអស់នឹងឯងអញ្ចឹងយើងត្រូវត្រៀមតែជួបផ្ជុះជួបកលសុខចោលក៏ពេលនៅវិរហឋាននៅមហាសមុទ្រខ្សាច់មែនទេដូច្នេះអានឹងវាជាករណីហើយត្រូវត្រៀមឆ្នាំពេទ្យត្រូវត្រៀមអីផ្សេងៗអញ្ចឹងណាបាទអញ្ចឹងបើល្អបំផុតបើសិនជាបច្ចុប្បន្នបងប្អូនលោកស្រីនិងកញ្ញាទស្សនិកជនដែលកំពុងបម្រើការងារគេហើយចង់ធ្វើជាអ្នកជំនួញខ្ញុំសូម recommend ថាយើងគួរតែប្រមូលដើមទុនសំខាន់ទាំង3ទាំង4ហ្នឹងឯងទី1គឺមានលុយមួយចំនួនទៅទី2ថាមានគំនិតដែលខុសគេប្លែកពីគេទី3គឺយើងត្រូវមានចំណេះដឹងដ៏ចាំបាច់ដូចជាពាក់ព័ន្ធផ្លូវច្បាប់ពាក់ព័ន្ធជាមួយនឹងការងារផ្នែកលក់ដូរទីទៅពីព្រោះការធ្វើជំនួញគឺជាការដោះដូរទំនិញជាការពិតនេះរបស់ហើយដូចបច្ចុប្បន្ននេះបងមែនតើកតាផលិតកម្មអីយើងមើលក្រុមហ៊ុនអាលីបាចែកម៉ាបោះចែកម៉ាគាត់អត់មានរោងចក្រមួយទេប៉ុន្តែមានផលិតផលរាប់ម៉ឺនប្រភេទអញ្ចឹងមានថារោងចក្ររាប់ម៉ឺនគ្រឿងចក្រហ្នឹងគឺ supply ផ្គត់ផ្គង់ផលិតផលទៅឲ្យចែកម៉ាអញ្ចឹងក្រុមហ៊ុនបច្ចុប្បន្ននេះការធ្វើជំនួញពិតប្រាកដគឺផ្ដោតលើការលក់អូបាទគឺក្រុមហ៊ុនដែលធំផុតលើលោកស្រីក្រុមហ៊ុនលក់ទេមិនមែនក្រុមហ៊ុនផលិតទេបាទដែលហើយនេះជាបញ្ហាដែលនៅតែមានមនុស្សច្រើនគាត់មានការភ័ន្តច្រឡំថាគាត់ចង់ធ្វើជំនួញគាត់ត្រូវតែផលិតអំពូលម៉ែតឲ្យចេញគាត់ត្រូវតែផលិតយន្តហោះអានឹងគឺជាចំណែកមួយអានឹងគឺយើងកំពុងផ្ដោតនៅសម័យកាលវិជ្ជាជីវៈទេឬក៏សម័យកាលដែលគេថាការពាក់ព័ន្ធនឹងការផលិតទំនិញក្នុងការលក់ដែលយើងត្រូវតែរៀនគីមីវិទ្យាត្រូវរៀនពាក់ព័ន្ធចង់ឧបមាថាចង់បើកភោជនីយដ្ឋានមួយត្រូវតែរៀនធ្វើម្ហូបសិនទៅអញ្ចឹងណាអញ្ចឹងវាអត់ជោគជ័យទេដូចខ្ញុំអញ្ចឹងខ្ញុំបើកភោជនីយដ្ឋានដែលជោគជ័យហើយល្បីស្រុកខ្មែរដែលខ្ញុំអត់ចេះធ្វើម្ហូបហ្នឹងខ្ញុំបើកបុករបរភាគច្រើនគឺខ្ញុំអត់មានជំនាញផ្នែកទៅអស្ចារ្យដូច្នេះមានថាជាអ្នកជំនួញគឺគាត់តែមានកំណត់ទេមើលឃើញឱកាសដែលគេមើលអត់ឃើញហើយដឹងវិធីប្រមូលដើមទុនហើយដឹងវិធីក្នុងការគៀកកងអ្នកចេះលើវិស័យហ្នឹងមកធ្វើការជាមួយយើងឲ្យបានល្អប្រសើរយើងជោគជ័យហើយ